ชื่อดมกชมโซมจุดสู้โลกิมดาราบันบ้านจำเรียบสู้บ้านอกุลโลดาบันช่วยมาดอลบนตุบซ้ายระบบบรรจุบารางออนราชีตในทั้งนี้โลกกิมดาราตระบันกิสกอลจีตูเตอร์ตามระยะการใจกลุ่มเล็กในตามบรรดาสังคม Facebook หรือ YouTube หรือประเทศบัตรตอนหนึ่งการอ่านสืบเผยหรือถ้าตาสืบเผยมวยนะได้สะสมชิมวยหนึ่งปัญหาระบบมนุษย์โลกบ้านบรรจบการศึกษาธนาปริญญาปัฒนาวิศวกรกิจนี้ในอิเล็กทรอนิกส์ปีประเทศญี่ปุ่นให้ปัจจุบันนี้โลกคือจีนยุสลาในจีนสถาปนิกในสลาเรียนสตาร์ทอัพคอมมูนิตี้คือจีสลาบ่งวักซะปีธนาตีปรามรอธนาตีดับปีเลยมุกวิชีคณะรูปกีมีนังชีววิชีโลกดาราอาจจะเรียบจูนมันได้สตาร์ทได้ทางตาปีกุมารพิษนั่งโลกมีสกุลนาตีหน้าให้เรียนนาตีหน้าได้ไหมปีกุมารพิษนั่งยมการในภูมิตังกุคุมสยองสกบารายแขกกระปุงทมให้ชมจับรามปฐมศึกษานั่งในปฐมศึกษาตังกุกาปีตะบงนั่งตอนมีสลายเรียนในขนมวัดในเหล่าใหญ่ดอนยมโจทย์ที่ใบบานจับรามมีสลาเรียนจังบานยืนพลังปีเรียนปีวัดในกระบะเตี้ยแต่เรียนในสลาปฐมศึกษาโดยจบปีปฐมศึกษาให้ชมโจมอธนวิทยาลัยโจมธนวิทยาลัยนั่งโจตะบงเรียนมาหลอมดอเห็นบานติ๊กก็จับรามทะเลสาวมีปัญหาเห็นดาวตรุษธนมาชนามติดบางเฮ้ยต่อไปประจบเป็นนางม้าบานเขียวมาจับตีตะปีจับอดมนั่งต่อมาพนมปิ้งโจมาเรียนในสลาติโนเรียนบานติโนบานปีชน้ำก็ยมก็ดักอาหารก็แต่เรียนในประเทศญี่ปุ่นให้ก็บานชอบแต่เรียนในญี่ปุ่นระยะปีประมวยชน้ำให้ก็ตลอดมาวิ่งประกาศสลาบวกสตาร์ทอัพคอมมูนิตี้นั่งแรงบ้าปุ่งมาได้บอลลูกนะใช่ป่ะบอลลูกกดฟื้นไอ้ได้ป่ะเตะโตนึงปุ่งมาได้บอกย้อมปุ่งบอกย้อมกดสลับกับปีชน้ำปีปอนดับบุญแล้วย้อมในซาตมาได้เด็กปันได้ปุกบอกยมก็เตอร์กอดจีไอทาจีไอดอลบุยบอกยมยังกอดเรียนสอบมันเชิญกอดเรียนนั่งเป็นกอดเรียนไหมกอดเรียนตามเจ็บบุกอดเนี่ยบุยังกอดเรียนเชิญกอดตายในปรริญญาได้ยมนายนอมยมเอามีนตลอดจังโดยยมจำท่าปีเมย์เมามันเนี่ยมีหน้าโจจัดอาเนี่ยปัญหาปุกยมกอดโจจัดอาก็แบบยมท่ายืงเอามีออกการบานจุกขู่ระบายจังมีนแต่สะเพยแต่ขู่ระบายกอดเสียยังอ่านเตอจังไปกอดอ่านสะเพยจังกอดใจโยยมมาจัดเอายมอ่านตามกอดยมปีเมย์ยมอ่านตอนนี่ยมตั้งแต่อ่านตอนให้อ่านกอดโยนหลายปัญหายมเกี่ยตามกอดจังเฮ้ยเต้าเวียดดอกอาจจบอารมณ์นั่งเฉยนั่งเถอะยมโยนมวยท่าการอ่านสะเพยนั่งไอรบนอกยังบานเฮ้ยอดดังท่ารบนอกเวียไม่กอดดังให้ขอดังชื่อมัดท่าอ่านสะเพยไอพลักโดยยังบานลูกจีโกนที่ประมาณได้บ้างคงขัวซายยมเมียนบองปนปนปนเนี่ยเฮ้ยยมจีโกนตีปีบ้านลูกกาปีเนยกมาระเพียบนั่นทัตตาเมียนเรื่องราวหรือก็อนุสาวรีย์ไอ้ได้ละลูกจำมันเพลิดจากกาปีเดาโตยังไงโอ้อนุสาวรีย์จรานะยมปีขมิ้นเถอะบางเกมืองยี่จราเหมือนเต้นมองที่มูดได้สร้างรูปสมบัติยมการเมาส์นกคงขัวซายยมไอ้ทายยมขมิ้นเนี่ยในรูปอดสะอาดอ่ะขอชิงเกมองแต่เป็นจังตื้อมันเนี่ยจะทับปะอาบอ่ะจังทัวยมเมียนการแต่ถ้าจึงมือโตจัดจึงมือไอ้ทับบัตรตัดจัดตั้งปีขมิ้นจึงเรียนไอ้ก็อดปากกายได้ผมมันนึกหายท่าอดเมียนจึงมือเลือกครูนายมั้งบัตรตัดจัดอ่ะหอยทัวไอ้เอาแต่รวยแต่เป็นจังมีอารมณ์เจ้าต่างกุยโตจัดเมียนไอ้มุ้ยคือโตจัดมองปนขอยเมาเป็นยมจับรางทมติตื้อยมเมียนการคำพังยมจุลธาการคำปรังเรียนในเวียบานพออะไรจังยมก็เรียนจับรางปากกายติแต่เป็นปากกายติตื้อมีอารมณ์ไทยเห็นโมตนะเพียงสบายจัดจิงมนปนใต้ปัญหาทำไมมันทับอันนวดหัวจนนั่งแกมโจมาจังเธอยมนั่งตะบงก็แบบถ้าแกมเย็นยมอัดชื่อเลยดิบทับนวดอ่ะยมก็เตยเลงแกมมือเกตะบงตะมือเลยแล้วคอยมันเลงอยู่ตัวจุเราไปจุเตยพลิกเรียนพลิกเสาเตยเราดอกหนักประลองทะเลเราไปประลองทะเลมาเรานั่งมาวิเธอยมชื่อจับครั้งนะโอ้ยซ้อมนั่งเปนั่งอ่ะคอยเปแต่ยมประลองทะเลนั่งมาโขซาทะเลรุนติดปกยมทะเลรุนชื่อก็ชื่อปีมุนมาได้ปันโขซาตอนทะเลครั้งไงปัญหากับน้องเป็นฮัตแต่ทะเลครั้งติดยมจำบ้านนั่นไปดักควาลอยส่งไปทำมาเมินที่ใช้ในจัดค้างก็เกณฑ์เอาได้พวกเกณฑ์ดังทะยังขอคลังยังอัดมินลอยยัยโอ้ยแต่ตัวเขาโยแต่ตัวแต่เฟ้อแต่ลอยมาเมินเดี๋ยวตัวเฟ้อก็ยังอัดมินลอยได้จังไปเถอะยมชื่อจับนั่นไปนั่งอ่ะชื่อจับให้ตั้งยมจำสมัยพวกยมทางเมียนตะการคอมพังเรียนเลยเราไปแถลงมาดองน้องเขายมจับตามคอมพังหลังไปคอมคลังเหมือนแตนมคอมเหล่าเขาดักหน้าเมียนแบบแผลเนี่ยทบสูยมทาดาราเบอร์ซันจิชนำนั่งประลองแถลงดิโพลมาชนำเตียดตาดาราขึ้นมายมเปียวินทายมอัดบะขึ้นไหมผู้ยมดังชิบะให้ทายมอัดทะเลกิสูถ้าปัสสันมาทะเลเขายมเปียวินทาอัดเงินปัสสันให้ผลเลือกนั้นยมดังแต่จอบไปคือมา100%มั้งนั่นแหละดิโพลมยังไงปันท้ายบานตัวขอยว่าบานคลายตัวบานอาหารก็จะเห็นในจปอดอาจใจรุมเล็กบาดพิษาไปนั่งติดตาในบ้านบ้าอย่างตั้งแต่ทะเลนั่งเดือดซายมจะนอนนั่งยมเล่นเกมตีมวยตีปิ้งยมสับกบมันแผลยมพิจารณาสตาร์เนี่ยอัดเรียน
ដល់ពេលអញ្ចឹងធ្វើឲ្យគ្រូក្បាលខ្ញុំអត់ដែរគិតរឿងរៀនទេដល់ក្រោយមកខ្ញុំធ្លាក់មួយឆ្នាំខ្ញុំចាប់ដើមគិតឡើងមកវិញណាឪពុកខ្ញុំគាត់បានសួរខ្ញុំមកថាឥឡូវចង់ធ្វើអីគេដែរបើសិនជាចង់ឈប់រៀនគាត់ចែកកញ្ឆេឲ្យមួយហើយនឹងឲ្យទៅប្រដាប់ច្បាច់ពេទ្យទៅទិញអេតចាយគាត់ថាបើអត់រៀនទេហើយអត់ចេះធ្វើអីទេអញ្ចឹងវាដើរទិញអេតចាយហើយខ្ញុំមួយទៀតរៀនមួយឆ្នាំទៀតប៉ុន្តែរៀនមួយឆ្នាំទៅខំប្រឹងហ្នឹងគាត់ឲ្យខ្ញុំរើសជំរើសអញ្ចឹងដល់ក្រោយមកខ្ញុំគិតឡើងវិញខ្ញុំថាជីវិតខ្ញុំបើសិនខ្ញុំដើរទិញអេតចាយខ្ញុំមើលទៅមិនដឹងមិនព្រោះខ្ញុំឃើញពូដែលគាត់ទិញអេតចាយហ្នឹងមើលទៅអនាគតគាត់នៅតែប៉ុណ្្នឹងដែរអញ្ចឹងវាអត់មានអីអញ្ចឹងខ្ញុំអត់បានឃើញពិភពលោកខាងក្រៅអញ្ចឹងខ្ញុំក៏សម្រេចគិតថាត្រូវតែខំរៀនឡើងវិញទោះបីជាអ្នកណាសោចអ្នកណាថាមិនក៏ថាទៅរឿងរបស់គេហើយខ្ញុំក៏ចាប់ដើមរៀនឡើងវិញលើកហ្នឹងខ្ញុំធ្វើការផ្លាស់ប្ដូរខ្ញុំគិតឡើងវិញថាតើខ្ញុំខ្សោយស្អីគេទី1ដោយសារហ្គេមទី2ដោយសាររឿងភាគចំណុចហ្នឹងរឿងភាគទទួលក៏ខ្ញុំមើលខ្លាំងដែរមើលអត់ឲ្យដាច់សុខចិត្តអត់ទៅរៀនដើម្បីបានមើលរឿងទី3មិត្តភ័ក្តិរបស់ខ្ញុំសិតតែអ្នកគុណនិយមអ្នកបួដើរលេងមើលគេរំបាសធំបាសអញ្ចឹងខ្ញុំជំរុះ3នឹងចោលខ្ញុំផ្ដាច់ខ្លាំងកាលហ្នឹងហ្គេមគឺខ្ញុំផ្ដាច់អាចិត្តហ្មងថាងាប់ក៏អត់ទៅដែរពីណាបបួមិនក៏អត់ទៅដែរពួកម៉ាក់មកដល់ផ្ទះក៏អត់ទៅផ្ដាច់ញ៉ាចិត្តហ្មងហើយទី2ទៅរំធំបាសហ្នឹងទោះមិនក៏អត់ទៅដែរឲ្យលុយម៉ានមកជូនមិនទៅឯណាប៉ាវទៅញ៉ាំអីក្រៅក៏អត់ទៅផ្ដាច់ញ៉ាចិត្តទី3គឺខ្ញុំត្រូវតែខំរៀនហ្នឹងរបៀបម៉េចខ្ញុំចាំថាខ្ញុំស្តាតលើកដំបូងពីសិស្សដែលខ្សោយអត់ចេះសោះពេលខ្ញុំទៅរៀនចឹងគ្រូដាក់លំហាត់ដាក់សំណួរឲ្យមកធ្វើនៅផ្ទះអញ្ចឹងមកដល់ផ្ទះសំណួរហ្នឹងព្រោះដោយសារយើងនេះអត់រៀនយើងអានសភៅអត់បកកើតទេ focus បានគឺធុញអញ្ចឹងខ្ញុំគ្រាន់តែមើលសំណួរពុបខ្ញុំអត់ដឹងធ្វើម៉េចខ្ញុំក៏មានកំណត់មួយឆ្លាតខ្ញុំទៅទិញកំណាយមកដូចទាំងអស់នឹងសំណួរដែលគ្រូសួររួចវាខ្ជិលទាំងចម្លងទៀតខ្ញុំចាំបានថាចម្លងក៏ខ្ជិលដែរខ្ញុំចម្លងពីមុខបានមកផ្ទាត់ខ្ញុំដើរទៅក្រោយចម្លងនៅក្រោយមកផ្ទាត់ទៀតទៅមុខទៅក្រោយចង់មួយថ្ងៃទៅល្ងាចបានខ្ញុំឆ្លើយសំណួរ 4-5 សំណួរហើយសំណួរហ្នឹងមិនមែនឆ្លើយអីឆ្លើយគ្រាន់តែចម្លងឯងអញ្ចឹងបានយល់ខ្ញុំអាចយល់ពីអារម្មណ៍ថាសិស្សដែលខ្សោយពេលខ្លះចង់បកកែប៉ុន្តែដោយសារតែយើងផ្ចង់អត់បានដល់ផ្ចង់អត់បានវាធ្វើយើងខ្ជិលទៅសេអសតមកតួធុញទៅសេអសមកតួធុញប៉ុន្តែដោយសារតែខ្ញុំជំនះអាពេលហ្នឹងដោយសារខ្ញុំនិយាយថាញ៉ាក់មានជំរុះផ្សេងខ្ញុំត្រូវតែកែប្រែអញ្ចឹងខ្ញុំព្យាយាមដំបងទៅសេអាចថា6សំណួរហ្នឹងមួយថ្ងៃអញ្ចឹងដល់ក្រោយមកយើងកលពេលហ្នឹងកាន់តែតិចជាងមុនដោយសារតែអាការផ្ចង់អារម្មណ៍របស់យើងវាកាន់តែល្អទៅដល់អញ្ចឹងវាធ្វើឲ្យយើងធ្វើកាន់តែល្អជាងមុនហើយដល់បន្តមកទៀតមានលោកគ្រូម្នាក់គាត់ប្រាប់ខ្ញុំថាគាត់និយាយពាក្យដូចថាយើងគាត់និយាយថាថ្ងៃបើទៅផ្ទះវិញហើយអត់ខំរៀនទៀមគ្រូព្រៀនថ្ងៃហ្នឹងហើយអត់ចាំទេគាត់ប្រាប់មកខ្ញុំអញ្ចឹងហើយទៅខ្ញុំសួរអញ្ចឹងធ្វើម៉េចបកកែទៅគាត់ប្រាប់ខ្ញុំថាជំនាន់លោកគ្រូរៀនពេលចេញពីសាលាភ្លាមគឺត្រូវតែធ្វើភ្លាមព្រោះកាលណាតែយើងអត់ធ្វើភ្លាមវាធ្វើយើងភ្លេចអញ្ចឹងខ្ញុំចាំសម្ដីគាត់គ្រាន់តែគាត់បរៀនហើយភ្លាមទៅដល់ផ្ទះភ្លាមសូម្បីតែបាយក៏ខ្ញុំអត់ទាន់ញ៉ាំដែរទឹកក៏ខ្ញុំអត់មុខខ្ញុំអត់ខ្វល់គឺខ្ញុំត្រូវតែធ្វើលំហាត់ដែលគ្រូបរៀនភ្លាមឲ្យហើយកុំឲ្យខ្ញុំភ្លេចទាន់អញ្ចឹងមានន័យខ្ញុំផ្លាស់ប្ដូរពីមុនខ្ញុំទុកចោលរហូតដល់ថ្ងៃចូលរៀនចង់និយាយអាទិត្យក្រោយតែគ្រូបង្រៀនវិញបានខ្ញុំចាប់ផ្ដើមសុំគេចម្លងប៉ុន្តែលើកហ្នឹងអត់ទេគ្រាន់តែចប់ភ្លាមគឺខ្ញុំធ្វើភ្លាមហ្មងហើយដល់ពេលខ្ញុំចាប់ផ្ដើមបន្តត្រឡប់នឹងដែរទៅខ្ញុំចាប់ផ្ដើមគ្រាន់បើដល់ក្រោយមកទៀតខ្ញុំក៏ចាប់ផ្ដើមទៅសួរឪពុកខ្ញុំទៀតសួរថារៀនធ្វើម៉េចបកកែទៅបើគេបកកែហើយគាត់ប្រាប់ខ្ញុំមកថាអ្នកដែលរៀនបកកែគឺជំនួសអ្នកដែលក្លាហានឲ្យតែគ្រូសួរត្រូវហ៊ានលើកដៃចេះមិនចេះក៏ដោយតាំងខ្ញុំចាប់ផ្ដើមខ្ញុំចាំថាខ្ញុំ challenge ដំបូងខ្ញុំអត់ចេះក៏ខ្ញុំលើកដៃចេះក៏លើកដៃរហូតដល់ថ្នាក់មិត្តក្នុងថ្នាក់ហ្នឹងគេឆ្ងល់ទេគេថាខ្ញុំហ្នឹងដូចមិនស្រួលមិនចេះក៏លើកដៃចេះក៏លើកដៃឲ្យតែឆ្ងល់គឺសួរភ្លាមដល់ពេលតាំងពីអាមានអាត្រឡប់សួរភ្លាមហ្នឹងមកវាធ្វើឲ្យខ្ញុំចាប់ដើមលេចធ្លោរៀនចាប់ដើមបកកែទៅរហូតដល់ខ្ញុំចាប់ដើមបកកែជាគេក្នុងថ្នាក់រហូតដល់គេស្គាល់ក្នុងសាលាថាបកកែរហូតដល់មនុស្សភាគច្រើនគេថាខ្ញុំឆ្លាតរៀនឲ្យឆាប់ចេះតាមពិតដោយសារតែខ្ញុំមានអាត្រឡប់ល្អទាំងអស់ហ្នឹងហើយបាទសម្រាប់លោកតារាគិតថាទាំងអស់ហ្នឹងវាដោយសារតែកត្តាខាងក្នុងខ្លួនលោកផ្ទាល់ឬក៏ដោយសារតែកត្តាខាងក្រៅទាំងពីរនឹងផ្សំគ្នាទីមួយខ្លួនយើងមកមានការបដិញ្ញាចិត្តខ្ពស់ប៉ុណ្ណាខ្ញុំគិតថាខ្ញុំមានការបដិញ្ញាចិត្តនឹងវាខ្លាំងដោយសារតែការឈឺចាប់ដូចទីមួយដូចខ្ញុំនិយាយអញ្ចឹងខ្លួនយើងក្របើយើងក្រអញ្ចឹងតែគេរាប់អានទៀតគេមិនចង់រាប់អានផងគេមិនឲ្យណៃយើងឈឺចាប់ទី2ឪពុកយើងឈឺទៀតគិតថាថ្ងៃក្រោយពឹងគាត់មិនបើគាត់ឈឺហ្នឹងគាត់ក៏ទៅរួចដែរអញ្ចឹងណារួចទី3កត្តាគ្រួសារយើងដែរឪពុកម្ដាយរបស់ខ្ញុំឲ្យតែរៀនណាគាត់អត់ដែរប្រើធ្វើអីទេអាចនិយាយទៅអាហ្នឹងក៏ជាលេសមួយរបស់ខ្ញុំដែរអាលេសហ្នឹងក៏ធ្វើខ្ញុំប្រកែដែរតែតាមពេលខ្លះខ្ញុំខ្ជិលធ្វើការងារអីច្រើនអញ្ចឹងទៅខ្ញុំតែយកលេសរៀនដល់ពេលខ្ញុំយកលេសរៀនទៅអាលេសហ្នឹងវាកើតទៅជាទម្លាប់ដល់ពេលទម្លាប់មែនតើខ្ញុំចាំថាសូម្បីតែខែភ្ជុំខែចូលឆ្នាំអីក៏ខ្ញុំរៀនដែរខ្ញុំអត់ទៅណាដល់ពេលអញ្ចឹងទៅគាត់ឃើញខ្ញុំប្រឹងរៀនអញ្ចឹងគាត់កាន់តែអត់មានលេសក្នុងការប្រើខ្ញុំទៀតអញ្ចឹងឲ្យតែមុំទៅគាត់ឆ្លៀតប្រើផ្សេងរហូតដល់ថាផ្ទះខ្ញុំអាចថាធំ2-300ម៉ែត្រពីផ្សារមួយឆ្នាំពេញខ្ញុំផ្សឹងថាអត់ដែរចូលផ្សារសូម្បីតែម្ដងអត់ចូលសឹងតែមិនដឹងថាក្នុងផ្សារហ្នឹងមានលក់អីព្រោះម៉ែមិនដែរប្រើទៅទេដោយសារឃើញអង្គុយរៀនរហូតព្រោះគាត់ដឹងថាយើងចង់រៀនប៉ុន្តែពិតគាត់អត់ដឹងថាយើង
កិច្ចអត់ចង់តាណាទេរៀនហ្នឹងប៉ុន្តែការកិច្ចហ្នឹងវាចង់និយាយថាអាហ្នឹងវាចលេះមួយមិនប៉ុន្តែវាបង្កើតត្រឡប់ល្អដល់ខ្លួនយើងបាទហេតុអីបានជានៅប្រទេសជប៉ុនសិក្សានៅប្រទេសជប៉ុនហ្នឹងលោកជ្រើសរើសផ្នែកវិស្វករអគ្គិសនីនិងអេឡិចត្រូនិកទៅវិញបាទនិយាយរឿងអគ្គិសនីអេឡិចត្រូនិកហ្នឹងដំបូងខ្ញុំចូលចិត្តអគ្គិសនីដែរប៉ុន្តែដល់ពេលខ្ញុំចូលមកដល់ភ្នំពេញហ្នឹងភ្នំពេញចូលរៀនសាលាតិចណូហ្នឹងល្បីជាងគេផ្នែកសំណង់ហួចធម្មតាយើងនៅក្មេងគិតរបៀបថាគំនិតចង់ challenge ណាខ្លាចគេមើលងាយគេថាតើអ្នកបកកែបានចាប់យកជំនាញសំណង់បានដល់ពេលអញ្ចឹងទៅខ្ញុំខ្លាចគេថាខ្ញុំអន់អញ្ចឹងខ្ញុំក៏ចាប់យកសំណង់ដល់ពេលខ្ញុំចាប់យកសំណង់ឲ្យបានដូចចិត្តហើយបានហើយខ្ញុំរៀនបានប្រហែលជាកន្លះឆ្នាំទៅខ្ញុំមានអារម្មណ៍ថាខ្ញុំដូចអត់ចូលចិត្តសំណង់ទេខ្ញុំមានអារម្មណ៍ថាខ្ញុំអត់ចូលចិត្តអាការងារបែបហ្នឹងហួចខ្ញុំគិតមើលឡើងវិញថាខ្ញុំចូលចិត្តផ្នែកអគ្គិសនីព្រោះខ្ញុំរៀនមេរៀនតាក់ទងរូបជាឆាប់យល់លឿនឆាប់បានហើយចូលចិត្តធ្វើលំហាត់ផ្នែកហ្នឹងទៀតអញ្ចឹងដល់ពេលបានឱកាសទៅជប៉ុនខ្ញុំចាប់ផ្ដើមបដូរមកខ្ញុំថាខ្ញុំដាក់អាហារូបករណ៍ហ្នឹងគឺរើសយកផ្នែកអគ្គិសនីនិងអេឡិចត្រូនិកអាហ្នឹងហេតុផលមួយហួចហេតុផលមួយទៀតអាចថាជាក្តីសុបិនខ្ញុំពីក្មេងខ្ញុំចេះគិតថានៅស្រុកខ្មែរខ្វះភ្លើងអគ្គិសនីខ្វះអីចឹងគ្រឿងសម្ភារៈអេឡិចត្រូនិកអីយើងខ្វះច្រើនណាខ្ញុំគិតថាបើសិនជាខ្ញុំបានទៅរៀននៅជប៉ុនទេខ្ញុំអាចយល់ពីដឹងពីរឿងអស់ហ្នឹងយើងអាចធ្វើរឿងហ្នឹងឲ្យវាកាន់តែផ្សារអាហ្នឹងវាជាក្តីសុបិនកាលពីក្មេងមកហើយទៅដោយសារតែរឿងហ្នឹងបានខ្ញុំផ្លាស់ប្ដូរទៅរៀនអគ្គិសនីអេឡិចត្រូនិកហ្នឹងទៅបាទលោកតារាត្រូវបានគេស្គាល់ភាគច្រើនតាមរយៈការចែករំលែកនៅចំណេះដឹងផ្សេងដែលបានមកពីការអានសៀវភៅហ្នឹងនៅលើបណ្ដាញសង្គមរបស់លោកផ្ទាល់លោកតាអាចបញ្ជាក់បានទេថាតើវាចាំបាច់បែបណាដែលនាំឲ្យលោកធ្វើបែបនេះបាទតាក់ទងទៅនឹងការចែករំលែកហ្នឹងដោយសារតែខ្ញុំទៅដល់ជប៉ុនធ្វើឲ្យខួរក្បាលខ្ញុំមានការផ្លាស់ប្ដូរខ្ញុំចាប់ផ្ដើមសង្កេតឡើងវិញថាប្រទេសជាតិមួយគេអភិវឌ្ឍបានដោយសារអីគេខ្ញុំចាប់ផ្ដើមសង្កេតហើយនឹងស្រាវជ្រាវមើលសង្កេតឃើញថាគ្រប់ប្រទេសដែលជាប្រទេសអភិវឌ្ឍទាំងអស់ហ្នឹងគឺប្រជាជនចូលចិត្តអានណាអញ្ចឹងបើសិនជាប្រជាជនអត់ចូលចិត្តអានទេប្រទេសជាតិមួយហ្នឹងមិនសូវជាមានការរីកចម្រើនហើយខ្ញុំក៏ចាប់ផ្ដើមទៅសង្កេតមើលប្រទេសក្រីក្រដែរប្រទេសដែលក្រីក្រនៅខាងអាហ្វ្រិកនៅខាងអីផ្សេងដែលនិយាយចំគេហៅថាប្រទេសដែរក្រីក្រហ្នឹងភាគច្រើនគឺអត់សូវមានប្រជាជនចូលចិត្តអានសៀវភៅទេហើយខ្ញុំឃើញឫសគល់កន្លែងហ្នឹងដែលខ្ញុំធ្វើឲ្យខ្ញុំមានគំនិតមួយថាតើខ្ញុំគួរធ្វើអ្វីមួយយ៉ាងដើម្បីជំរុញឲ្យយុវជនហ្នឹងចូលចិត្តអានអាហ្នឹងហេតុផលមួយហេតុផលទី2គឺហេតុផលខ្លួនខ្ញុំផ្ទាល់ខ្ញុំដឹងថាខ្ញុំអាចផ្លាស់ប្ដូរខ្លួនឯងបានហ្នឹងគឺតាមរយៈការអានបើសិនបើខ្ញុំអត់មានការអានសៀវភៅទេជំនឿដែលមានពីក្មេងៗមកដែលត្រូវបានសង្គមបញ្ចូលឲ្យខ្ញុំហ្នឹងខ្ញុំអត់អាចផ្លាស់ប្ដូរបានទេអូម៉ាដូចគេនិយាយថាអ្នកក្រតពូជអីចឹងទៅអញ្ចឹងយើងពូជអ្នកក្រមិនអាចធ្វើជាអ្នកមានបានទេយើងពូជអ្នកតូចមិនអាចធ្វើធំបានទេវាដកជាប់នៅក្នុងខួរក្បាលយើងខ្ញុំចង់ថាពីក្មេងគឺជឿច្បាស់ហ្មងថាយើងគឺអត់អាចធំទេយើងអត់មានវាសនាអញ្ចឹងប៉ុន្តែដោយសារតែសភៅទាំងអស់ហ្នឹងទៅធ្វើឲ្យផ្លាស់ប្ដូរការគិតរបស់ខ្ញុំថាអ្នកណាក៏អាចធ្វើបានដែរសំខាន់ជាងជឿយើងធ្វើបានហើយយើងបញ្ចេញសកម្មភាពយើងខ្សែគប់យើងតាក់ទងពីវានិយាយចំយើង involve ជាមួយអាហ្នឹងហ្មងហើយ commit ក្នុងការធ្វើវាយើងនឹងអាចធ្វើវាបានដោយសារខ្ញុំយល់រឿងអស់ហ្នឹងហើយបានខ្ញុំគិតថាបើបានប្រជាជនខ្មែរទាំងអស់គ្នាគាត់បានអានហើយគាត់យល់ដូចខ្ញុំអញ្ចឹងពួកគាត់នឹងលែងខ្ជិលគាត់នឹងព្យាយាមខ្ញុំស្គាល់ខ្ញុំជាជនយើងពេលខ្លះគាត់រៀងខ្ជិលច្រើនតនេអីគាត់លេងបៀលេងប៉ោងលេងខ្លាឃ្លោកលេងអីចឹងណាចុះការអង្គុយជុំគ្នាផឹកអីអត់ធ្វើអីចឹងដោយសារគាត់អត់ដែរបានដឹងបើសិនជាគាត់បានអានសៀវភៅដូចខ្ញុំចឹងទៅគាត់មានអារម្មណ៍ដឹងថាគាត់ធ្វើយ៉ាងអត់ត្រូវទេគាត់ត្រូវតែខំប្រឹងគាត់លែងបន្ទោសព្រមលិខិតលែងបន្ទោសទៅលើសាច់អីផ្សេងឯងព្រោះគាត់ចាប់ផ្ដើមដឹងថាខ្លួនគាត់ត្រូវធ្វើឲ្យបានហើយគាត់ព្យាយាមធ្វើពេលហ្នឹងសង្គមទាំងមូលនឹងមានការរីកចម្រើនបាទលោកតារាបច្ចុប្បន្ននេះលោកគឺជាស្ថាបនិក Startup Community លោកអាចជម្រាបបានទេថាហេតុអីបានជាលោកបង្កើត Startup Community នេះឡើងបាទអរគុណសំណួរនេះល្អមែនតើបើគិតទៅ background របស់ខ្ញុំគឺវិស្វករផ្នែកអគ្គិសនីនិងអេឡិចត្រូនិកទេមនុស្សជាច្រើនណាពេលខ្ញុំមកពីជប៉ុនវិញទាំងអាណាព្យាបាលរបស់ខ្ញុំទាំងអីទាំងនិយាយចំអ្នកស្រុកអ្នកភូមិរបស់ខ្ញុំគេទទួលថាខ្ញុំរៀនបកាយអញ្ចឹងទៅសំណួរទី1ដែលគេសួរខ្ញុំមុនហ្នឹងថាតើហេតុអីមិនរៀនតទៀតព្រោះបើសិនជារៀនតក៏អាចបានលុយអាហារក៏ជាង 1000 ទៀតដែរគេថារៀនបានសញ្ញាបត្រហើយបានលុយទៀតមិនបានអត់រៀនតហើយទី2ពេលខ្ញុំមកដល់ខ្មែរវិញដំបូងមានក្រុមហ៊ុនច្រើនណាស់ដែលគាត់ស្គាល់ខ្ញុំតាមបណ្ដាញសង្គមតាម YouTube គាត់តាក់ទងឲ្យខ្ញុំទៅធ្វើការទៅធ្វើ project manager ទៅធ្វើ sales manager អញ្ចឹងណាតាក់ទងរឿងផ្នែកអគ្គិសនីរបស់ខ្ញុំនឹងច្រើនហើយទៅគាត់ឲ្យប្រាក់ខែច្រើនទៀតខ្លះឲ្យ 2000 ខ្លះហ៊ានឲ្យដល់ទៅ 2500ប៉ុន្តែខ្ញុំអត់ធ្វើហើយខ្ញុំត្រូវបានការបន្ទោសច្រើនណាពីមនុស្សជំនាញគេថាល្ងងណាធ្វើតែប្រហែលខែសល់លុយ 10000 បាទប៉ុន្តែអ្វីដែលខ្ញុំគិតមើលឡើងវិញថាបើសិនបើខ្ញុំធ្វើការទៅតាមជំនាញដែលខ្ញុំរៀននឹងខ្ញុំអាចបម្រើបានទៅគ្រួសារខ្ញុំមួយឯងអូមកថាប្រាក់ខែបាន 2000 ឬក៏ 2500អាចថាដល់ 3000ទៅឧបមាថាខ្ញុំបកកាយហើយសួរតែខ្ញុំចាំបានទៅគ្រួសារខ្ញុំមួយឯងហើយចុះសង្គមជាតិមួយទាំងមូលតើខ្ញុំអាចធ្វើអីកើតអញ្ចឹងខ្ញុំសង្កេតមើលទៅថាបើសិនជាខ្ញុំអាចធ្វើអ្វីមួយធ្វើឲ្យមានការផ្លាស់ប្ដូរមួយធំ
ផ្លាស់ប្ដូរតាក់ទងទៅនឹងចំណេះដឹងខ្ញុំគិតថាល្អមែនតើរួចមួយទៀតខ្ញុំគិតថាខ្ញុំមាន talent ខាងផ្នែកហ្នឹងខ្ញុំមាន skill ខាងផ្នែកហ្នឹងដោយសារតែខ្ញុំមានបទពិសោធន៍ទៅលើរឿងនឹងជាក់ស្ដែងហើយទៅនឹងការស្រាវជ្រាវខ្ញុំបន្ថែមខ្ញុំត្រូវតែបង្កើតសាលាមួយដែលមានលក្ខណៈ unique ខុសគេហ្មងអាចថាខុសគ្នានៅក្នុងស្រុកខ្មែរហើយសឹងថាខុសគេនៅក្នុងពិភពលោកហ្នឹងព្រោះសូម្បីខ្ញុំនៅជប៉ុនក៏ដែរមានសាលាអញ្ចឹងដែរខ្ញុំសាលាហ្នឹងវាកើតចេញពីការគិតរបស់ខ្ញុំហើយ design តាំងពី system ទាំងអស់ហ្នឹងគឺចូលមកហ្នឹងគឺសិស្សមិនចេះមិនក៏ដោយ background ពីមុនមិនក៏ដោយគឺត្រូវតែប្រកែខ្ញុំចាំថាការយើងបើកដំបូងសិស្សដែលចូលរៀនសិស្សអត់ជំរឿមានអ្នកខ្លះវាយគេអញ្ចឹងសាលាដេញចោលមានអ្នកខ្លះបងធំអ្នកខ្លះធ្លាក់4 5ឆ្នាំ2 3ឆ្នាំញចំសិស្សតែសិស្សអត់ជំរឿមកចោះឈ្មោះចូលរៀនឡើងយើងហុចភាកច្រើនដែលចូលរៀនពីដើមឆ្នាំគឺយើងត្រូវឲ្យគាត់ជាប់និយាយថាអ្នកដែលចូលដើមឆ្នាំជាប់សិនទាំងអស់ហ្នឹងសិនតែអត់មានអ្នកធ្លាក់ឯងបើអាចមានធ្លាក់អ្នកដែលចូលតែពីចុងឆ្នាំទៅឬពាក់កណ្ដាលឆ្នាំតែពេលវេលាអត់គ្រប់គ្រាន់អញ្ចឹងដល់ពេលខ្ញុំឃើញធ្វើអញ្ចឹងខ្ញុំឃើញមានការផ្លាស់ប្ដូរឧទាហរណ៍ដូចកូនសិស្សខ្ញុំមួយអញ្ចឹងគាត់ពីមុនមកគាត់អត់ដែរគិតវែងឆ្ងាយទេគាត់អត់ខ្វល់ដល់ពេលអញ្ចឹងទៅពេលគាត់ចូលរៀនអញ្ចឹងទៅគាត់ចាប់ដើមចេះធ្វើឲ្យការគិតរបស់គាត់ផ្លាស់ប្ដូរសូម្បីជំនាញអនាគតដែលគាត់ចង់ធ្វើក៏គាត់ផ្លាស់ប្ដូរដែរគាត់ចាត់ទុកខ្លួនគាត់ទៅជាមនុស្សមានប្រយោជន៍អញ្ចឹងខ្ញុំសង្កេតឃើញថាអាការជួយក្នុងវិស័យអប់រំហ្នឹងគឺមានការផ្លាស់ប្ដូរច្រើននៅក្នុងសង្គមបាទអរគុណលោកដោយសារតែចិត្តអស់ពេលហើយខ្ញុំសល់សំណួរចុងក្រោយមួយទៀតថាតើដើម្បីបានជោគជ័យអ្វីមួយហ្នឹងតើអ្វីជាអនុសាសន៍របស់លោកសម្រាប់យុវជនសម័យនេះបាទដើម្បីជោគជ័យហ្នឹងខ្ញុំដំបូងខ្ញុំចង់ឲ្យយុវជនគាត់ចែកឲ្យច្បាស់ដាច់ទី1គេហៅថាចំណូលចិត្តរបស់យើងទី2ជា hobby មនុស្សភាគច្រើនគេនិយាយថាយើងបើយើងចង់ជោគជ័យយើងអត់អាចធ្វើការតាមអ្វីដែលយើងស្រឡាញ់ទេព្រោះកាលណាយើងធ្វើតាមស្រឡាញ់វាអាចអត់ជោគជ័យព្រោះវាខុសតម្រូវការទីផ្សារវាអាចអត់ប្រយោជន៍ដូចឧទាហរណ៍អ្នកខ្លះថាខ្ញុំចូលចិត្តលេងហ្គេមខ្ញុំចូលចិត្តមើលរឿងមើលអីចឹងទៅអញ្ចឹងឲ្យខ្ញុំទៅធ្វើអញ្ចឹងខ្ញុំជោគជ័យមិនកើតអញ្ចឹងខ្ញុំចង់ឲ្យយុវជនចែកដាច់អ្វីដែលគាត់និយាយថាចូលចិត្តលេងហ្គេមចូលចិត្តដើរលេងចូលចិត្តរឿងអត់ប្រយោជន៍អាហ្នឹងគេមិនហៅថាជាចំណូលចិត្តទេវាជា hobby មានន័យថាជាចំណូលចិត្តខ្លីៗព្រោះបើជាក់ស្ដែងឧទាហរណ៍អ្នកនឹងចូលចិត្តលេងហ្គេមសាក់ឲ្យអ្នកនឹងលេងមួយខែទល់មួយខែចប់រហូតលេងកើតអត់លេងអត់កើតទេព្រោះវាមិនមែនជាអ្វីដែលយើងចូលចិត្តពិតប្រាកដអញ្ចឹងអ្វីដែលយើងចូលចិត្តពិតប្រាកដគឺយើងអាចធ្វើវាពេញមួយជីវិតយើងបានដល់អត់ធុញទ្រាន់ទេអញ្ចឹងបើសិនជាគាត់រកឃើញអាហ្នឹងហើយគាត់ធ្វើអាហ្នឹងធ្វើឲ្យអស់ពីចិត្តអញ្ចឹងពេលហ្នឹងគាត់នឹងខ្លាចជាអ្នកជំនាញខាងផ្នែកហ្នឹងគាត់ខ្លាចជាអ្នកជំនាញក្នុងផ្នែកហ្នឹងគាត់នឹងខ្លាចជាមនុស្សដែលជោគជ័យក្នុងផ្នែកហ្នឹងរួចអ្នកខ្លះទៀតគាត់និយាយថាខ្វល់នឹងទីផ្សារខាងខ្លាចអត់មានទីផ្សារខ្ញុំសួរទៅវិញថានៅស្រុកខ្មែររាល់ថ្ងៃនេះបច្ចុប្បន្នស្រុកខ្មែរយើងថាតើជំនាញណាមួយដែលអត់ទីផ្សារខ្ញុំសួរអ្នកដែលនិយាយថាអត់ទីផ្សារអត់ដែលមានអ្នកណាឆ្លើយប្រាប់ខ្ញុំបានថាជំនាញណាមួយដែលអត់ទីផ្សារប៉ុន្តែខ្ញុំទទួលស្គាល់មួយថាអ្វីដែលស្រុកខ្មែរខ្វះគឺអ្នកជំនាញដែលពិតប្រាកដយើងឧទាហរណ៍ថាសូម្បីតែអ្នកសម្អាតសួរថាតើមានក្រុមហ៊ុនណាដែលលេចធ្លោផ្នែកសម្អាតនៅស្រុកខ្មែរអត់យើងរត់បានទេអញ្ចឹងពេលយើងអង្គុយគិតឡើងវិញហ្មងអង្គុយគិតថាយើងចង់រកអ្នកជំនាញឲ្យពិតប្រាកដសឹងតែថាមន្ទីរពេទ្យក៏យើងពិបាករកដែរពេលខ្លះមន្ទីរពេទ្យជំនាញខ្លាំងណាស់រហូតដល់ជិះធំហ៊ុនយើងរត់ទៅថៃរត់ទៅវៀតណាមអីដោយសារយើងខ្វះអ្នកជំនាញពិតប្រាកដជិះជំនាញអីមួយក៏ដោយឲ្យតែពិតប្រាកដចេះនិយាយក៏ដោយឲ្យតែនិយាយពិតប្រាកដចេះលើកទឹកចិត្តដែរឲ្យតែលើកទឹកចិត្តពិតប្រាកដចេះធ្វើអីមួយក៏ដោយឲ្យតែចេះពិតប្រាកដពេលហ្នឹងគឺអត់ខ្វះទីផ្សារការងាររបស់យើងទេហូចធ្វើមិនដើម្បីចេះពិតប្រាកដលុះត្រាតែយើងធ្វើវាច្រើនបើតាម research គេថាធ្វើប្រហែលជា 10000 ម៉ោងហូចយើងសាកសម័យមើល 10000 ម៉ោងណាបើយើងចែកជាឆ្នាំបើយើងធ្វើ4ឆ្នាំក៏មួយថ្ងៃធ្វើ7ម៉ោងដែរបាន 10000 ម៉ោងហ្នឹងហូចបើសិនជាយើងអត់ស្រឡាញ់សួរថាយើងធ្វើបានអត់យើងធ្វើអត់បានទេអញ្ចឹងទាមទារថាយើងលុះត្រាតែធ្វើអ្វីដែលយើងស្រឡាញ់បានយើងអាចសម្រេចក្តីសុបិនរបស់យើងបានហ្នឹងបាទសូមជម្រាបជូនមិត្តអ្នកស្ដាប់ថាលោកគឹមតារាគឺជាស្ថាបនិក Startup Community ខ្ញុំសូមអរគុណលោកនិងសូមជម្រាបលាបាទអរគុណ